ខែហ្នឹងក៏អត់ដែរលោកគ្រូ អត់អត់កើតទេបងជួយសម្រួលខ្លះមកព្រោះខ្ញុំនៅក្រោមគេដែរមិនសួរខែហ្នឹងអត់ទៀតគេដកក្បាលចេញដូចស្ពៃអញ្ចឹងជួយស្រីខ្លះមកបងជួយស្រីខ្លះមក អឺឥឡូវចេះទៅលោកគ្រូអឺខ្ញុំខែហ្នឹងខ្ញុំអត់មានលុយបង់ទេ ណា អឺឥឡូវចេះទៅលោកគ្រូឯងជួយសម្រួលមួយទៅណា រុំរុំរុំមិន កាត់កងមួយខ្ញុំហ្មងទៅ ក កាត់កងដូចក្នុងរឿងកលេងអូ នេះគេឯងណា ហ្នឹងហើយ មួយចៃណា មួយមួយខ្ញុំហ្នឹង កើតอ่ะ និយាយមិនកើតមិនមើលលោកគ្រូឯងមើលមើល គេថាគេហ្នឹងចេះ កាត់កងចាអត់មែចឹងហ៎ចា លើស3ថ្ងៃហើយឥឡូវហ្នឹងក៏អត់លួចមានលុយបង់ដែរណាលោកគ្រូ ហីអត់អាម៉េចមីងត្រូវតែរទៅរលុយណាមកសម្រួលបងឲ្យខ្ញុំក្នុងខែហ្នឹងតើអត់ហ្នឹងផ្ទះហ្នឹងដីហ្នឹងខ្ញុំយកទាំងអស់ខ្ញុំអូសយកទាំងអស់ហ្មងអត់កើតទេព្រោះខ្ញុំក្រឹមគេដែរ បើអត់មានមែនលោកគ្រូចេះហ្មងណា មិនខ្ញុំស្រៀមណាអត់ កាត់កងហ្មងលោកគ្រូ កាត់កាត់អាម៉េច សាល់មិញអាអូនឯងមិនកាត់មួយអូនទាំងជើងនោះដែរហើយលោកគ្រូកាត់មួយខ្ញុំហ្មង កាត់មួយមីងណាហេកាត់អាម៉េចគេនោះគេក្មេងហ៎ហើយមើលមីងមើលជួយមកនិយាយនឹងនៅផ្ទះទេអញអត់នៅផ្ទះទេថ្ងៃហ្នឹងចប់ហ្មងនិយាយពីទឹកចុយវិញនិយាយពីអង្វរឡើងផ្អែមមកលួយឯដល់ពេលមកទារត់តាកិច្ចអញមួយថ្ងៃហ្នឹងបើថាមកមិនឃើញទេអាលាយមកចប់ហ្មងបាក់ទៀតអញ្ចឹងនៅផ្ទះមកលោកលោកនៅផ្ទះលោកអូចា លោកគ្រូជួបបដៅ ជួបជួបហើយប្រងរតនាទៀតហើយមកឡើង3 4 5ដងអត់ជួបសោះ មានរតនាលោកគ្រូខ្ញុំថាផងទៅក្រៅបន្តិចហ្នឹងណា ខ្ញុំជិះឡើងប្រហែលរកចាយឯង3 4ភូមិហើយរកអត់ឃើញតំមកឃើញនៅកន្លែងផ្ទះហ្នឹងចេញមក ហ្នឹងហើយខ្ញុំនៅតែហ្នឹងតែលោកគ្រូហើយចោះឥឡូវដល់ថ្ងៃបងហើយចា បងស្រីដូចប្លែងដែរហ្នឹងហ่ะបង3ខែបង3ខែអត់ទាន់បាយមើលទេ3ខែបង3ខែពេញបង3ខែពេញបង ខែហ្នឹងក៏អត់ដែរលោកគ្រូ គេថាគេហ្នឹងចេះ អត់អត់ដែរបងជួយសម្រួលខ្លះមកព្រោះខ្ញុំនៅក្រោមគេដែរមិនសួរខែហ្នឹងអត់ទៀតគេដកក្បាលចេញដូចស្ពៃអញ្ចឹងខ្លះមកបងជួយស្រីខ្លះមក អឺឥឡូវចេះទៅលោកគ្រូខ្ញុំខែហ្នឹងខ្ញុំអត់មានលុយបង់ទេ ណា អឺឥឡូវចេះទៅលោកគ្រូឯងជួយសម្រួលមួយទៅណា រុំរុំរុំមិន គេថាគេហ្នឹងចេះ កងមួយខ្ញុំហ្មងទៅ កាត់កាត់ក កាត់កងដូចក្នុងរឿងកលេងអូ នេះគេឯងណា ហ្នឹងហើយ មួយចៃណា មួយមួយខ្ញុំហ្នឹង កាត់ និយាយមិនកើតមិននេះមើលលោកគ្រូឯងមើលមើល តាលុ កងចាអត់មែចឹងហ៎ចា មិនលោកគ្រូកាត់អត់ ថាដូចអត់ទៅសមទេចាតែបើថាចាយថាកាត់អីកាត់កាត់អីចាកាត់មកចាកាត់ ចុំអាស៊ីអូហ្នឹងបបួលមកអូនហ្នឹងកាត់ហ្មងហើយចុះអញចុះអញជពាក់ស៊ីអូហ្នឹងដែរតើហីអញគិតតែបបួលវាកាត់ដែរវ៉េបើកាត់ប្អូនហ្នឹងបានអញក៏កាត់ដែរគេកាត់កើតអញកាត់កើតដែរ តើទៅល្មមលោកគ្រូ កាត់មក ចាកុំឲ្យខាត់ពេកយោ តើហ្មងចាអីអើយអើយអីអានៅផ្ទះហ្នឹង Sorry sorry អើយលោកគ្រូចាំនិយាយសួរលោកគ្រូ បាទមានសួរមិញដែរ ចាំដល់ថ្ងៃទៀតហ៎ចា ដល់ហើយមិញដល់ហើយចង់លើ3ថ្ងៃហង លើស3ថ្ងៃហើយឥឡូវហ្នឹងក៏អត់លួចមានលុយបង់ដែរណាលោកគ្រូ ហីអត់អាម៉េចមីងត្រូវតែរកទៅរកលុយណាមកសម្រួលបងឲ្យខ្ញុំក្នុងខែហ្នឹងតើអត់ហ្នឹងផ្ទះហ្នឹងដីហ្នឹងខ្ញុំយកទាំងអស់ខ្ញុំអូសយកទាំងអស់ហ្មងអត់កើតទេព្រោះខ្ញុំក្រឹមគេដែរ បើអត់មានមែនលោកគ្រូចេះហ្មងណា មិនខ្ញុំស្រៀមណាអត់ កាត់ Sorry sorry កងហ្មងគ្រូ កាត់កាត់អាម៉េច សាល់មិញអាអូនឯងមិនកាត់មួយអូនទាំងជើងនោះដែរលោកគ្រូកាត់មួយខ្ញុំហ្មង កាត់មួយមីងណាហ ហេកាត់អាម៉េចគេនោះគេក្មេងហ៎ហើយមើលមីងមើលបោះឲ្យតែកពើស៊ីកពើស៊ីផង Sorry, sorry. សិតតែកពើមស៊ីសាកមួយមីងម្ដងមើលបានដឹង អត់ទេមីងអត់ទេ បើក្មេងក៏លឿនម៉េះ អត់ទេអត់ទេអត់ទេ គេថាគេហ្នឹងចេះ ឆោតហើយយ៉ាងច្រឡះដៃឆេងចោះណាគេប្រទៀងប្រតុំគ្នាហ្នឹងអូស៊ីអូអូយាយនោះបបួលស៊ីអូកាត់ចឹងហ៎អឺបបួលស៊ីអូកាត់ហើយអាយុចង់60ជាងហើយបួលស៊ីអូកាត់ ហេអត់អត់ទេមីងអត់ទេ ស៊ីអូគ្នាបកែងអូយាយហេហេហេអាណាលេបរួចលោកអើយតាតាខ្ញុំនឹងយកអត់ហងហើយសិតតែបបួលស៊ីអូកាត់អូមកគេងាប់បើនោះបកែង មកក្មួយមកមកកាត់មួយមី អត់ ង ទេមីងអត់ទេចេះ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  មកមកមក ខ្ញុំអត់ទេមីងអត់ទេខ្ញុំទុកពេលមីងហ្នឹង5 10ថ្ងៃទៀតបានខ្ញុំមកយកអត់ទេតើអត់ទេមីងតាតាតា អានឹងចេញ ទៅជប់លេងទៀតអញហើយ ទៅទៅ អើយតា អឺអឺហើយចំណាស់ហ្នឹងហើយបបួលគេកាត់កងអាណាលេបរួចបើតាខ្ញុំនឹងយកអត់ហងនេះអឺ ឯងអត់ស្អាតវាអត់នេះមែនបើមួយក្មេងមើលវាកាត់កងរួចបាត់ដល់ឯងឯងរលួយឯណាសងវាបានបើចឹងហ្នឹងវាអត់កាត់មួយឯងឯងស្អាតដូចសុកពិសីដែរហ្នឹងណាហើយនៅវាលេបឯងអត់ចូលអាចុះក្អួត